នាមខ្សែក្រវ៉ាត់ពាក់ជំរុះទឹកទី1 round 1 របស់គង់ហើយទាត់ទៅទាត់មកទាត់ទៅជើងទាត់កាប់តម្លៃកាប់ជើងក្រោមចូលដៃអត់ទេបាទតែចូលទាត់ទៅជើងអត់បាត់កាប់ទៅជើងរបស់គង់ហើយអត់ចេញទាត់ទៅជើងរបស់សូសែនទាត់ខាងលើរបស់គង់ហើយធាក់ទល់របស់គង់ហើយមួយជើងនេះបាត់តម្លៃនេះឆ្ងាញ់ដូចក្លែនស្មើទៅជាក់ជាក់កញ្ញាញ៉ាកដាលច្រឡំអ្នកស្រី ចាប់ជើងខាងលើទៀតហើយសូធាក់ទល់របស់គង់ហើយធាក់ទល់របស់គង់ហើយគង់ហើយធាក់ទៅទល់យកអស់ពីរដៃរបស់សូសែនចូលសូសែនគៀងគង់ហើយធាក់ទល់របស់គង់ហើយធាក់ទល់កាប់មួយជើងរបស់សូសែនកាប់មកវិញរបស់គង់ហើយកាប់របស់សូចុងដៃណែបីក្បាច់របស់សូសែនបាទទាត់មួយទៀតរបស់សូសែនទាត់សងរបស់គង់ហើយ ដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបងគូខៀវរិទ្ធីសូសែនជំនះកីឡាករបង្គោលក្រហមដោយពិន្ទុបាទឯកសារពី អបអរសាទរកីឡាករបង្គោលខៀវរិទ្ធីសុសែនហើយជាអ្នកទទួលបាននៅជាជំនះបាទដោយពិន្ទុបាទលើកីឡាករបាទគង់ហឺ